សួស្តីអ្នកនរគ្នាមកជួបខ្ញុំទៀតហើយថ្ងៃនេះខ្ញុំហើយនឹងមិត្តភក្តិខ្ញុំបាននាំគ្នានៅអ៊ីអនដោយសារថ្ងៃនេះថ្ងៃ8មីនាថ្ងៃគេឈប់សម្រាកអញ្ចឹងទៅបាទមានពេលនាំគ្នាទៅដើរលេងនៅអ៊ីអន3ថាខ្ញុំកម្មវិធីអីខ្លះអញ្ចឹងកុំភ្លេចតាមដានមើលទាំងអស់គ្នា A few moments later មិនយូរប៉ុន្មានពួកយើងក៏បានមកដល់អ៊ីអន3ហើយពួកយើងក៏បាននាំគ្នាដើរចូលក្នុងដោយសារតែយើងមកដល់នេះវាម៉ោងពេលថ្ងៃហើយម៉ោងបាយថ្ងៃអញ្ចឹងក៏បាននាំគ្នាចូលទៅទិញបាយហូបនៅក្នុងអ៊ីអនផងដែរបាទចេញពីកន្លែងពុកបាយហើយបាយតាក់ព្រោះវិញណាមកបាយទីអីបន្ទាប់ពីយើងហូបបាយអីហើយគិតលុយហើយពួកយើងក៏បាននាំគ្នាដើរបន្តទៀតគឺដើរមិនធ្វើអីគេទេគឺយើងដើរទៅលេងហ្គេមឬក៏ទៅថតរូបអីលេងក្នុងនឹងអ៊ីអនទៀតបន្ទាប់ពីដើរលេងអីអស់យូរហើយពួកយើងក៏បាននាំគ្នាលេងហ្គេមមួយហើយបើចង់ដឹងថាហ្គេមនឹងជាហ្គេមអីចាំចូលទៅមើលក្នុង page របស់ប៊ុនធឿនសុផារតដើម្បីដឹងកាន់តែច្បាស់ថាហ្គេមនឹងជាហ្គេមអីគេហើយនេះសិតសឹងជាអ្នកដែលត្រូវបានគេបញ្ជាដោយសារហ្គេមមួយហ្នឹងបន្ទាប់ពីយើងបានដើរអីហើយក៏បានមកដល់មានរោង account មួយប៉ុន្តែអត់តបានចាប់ផ្ដើមលេងទេហើយពួកយើងទាំងអស់គ្នាក៏បាននាំគ្នាចូលមកហាងអូសាំដើម្បីមកលេងហ្គេមហើយនឹងមកចាប់អីមកទិញអីបើអ្នកទាំងអស់គ្នាចង់បានអីរបស់អីស្អាតអាចមកចូលមកហាងអូសាំបាននៅក្នុងអ៊ីអនហ្នឹងទេវាមានរបស់អីលេងឬក៏តុក្កតាអីប្លែកៗស្អាតច្រើនណាស់អូសាំអ្នកទាំងអស់គ្នាមកអូសាំហ្នឹងចេញពីអូសាំវិញហើយអូលុយធ្វើបានតុក្កតាបាន3ខ្ញុំក៏បាន3ដែរបន្ទាប់ពីយើងចេញពីអូសាំហើយយើងក៏បានមក photo booth ដើម្បីមកថតរូបជាអនុស្សាវរីយ៍ផងដែរនេះគ្រាន់តែជាការតុបតែងខ្លួនទេហើយនេះជារូបថតដែលយើងថតរួចហើយវីដេអូមួយនេះក៏បានត្រូវបញ្ចប់ដោយត្រឹមនឹងអរគុណអ្នកទាំងអស់សម្រាប់ការតាមដានវីដេអូរបស់ខ្ញុំ